ហើយនៅក្នុងតាមរបាយការណ៍ដែលឯឥដោមសុកសុកេនក៏ដូចជាឯឥដោមអភិបាលខេត្តបានបញ្ជូនមកខ្ញុំថ្ងៃទី1យើងមានវត្តមាន75000 746000នាក់ហើយល្ងាយមិញតួបីជំនឿភ្ញៀវតិចក៏ដោយប៉ុន្តែជាជាក់ជាក់ជុំអ្នកចូលរួមរហូតដល់ទិន្នន័យជាង120000នាក់នៅក្នុងទេសនាចូលរួមនៅទីនេះទីជាបុត្រភាពនៃការជោគជ័យណាបាទបន្តណា យើងមិនតន់មានលទ្ធភាពគ្រប់គ្រងទៅលើអាកាសធាតុគេថាមានដាធម្មជាតិទាំងមូលទីនៅលើពិភពលោកទីប៉ុន្តែដំណើរការនៅមានដាធម្មជាតិក៏មិនអាចបរិញ្ញស្ទះនៅដំណើរការវិវត្តរបស់យើងអាចរំខានអាចធ្វើឲ្យពជាពេលខ្លះប៉ុន្តែដំណើរការនៅតែទៅមុខជាក់ស្ដែងគឺការប្ររូបពិធីគេថាបនสมတ်នៅខេត្តកែបនេះតែម្ដងចឹងសូមអបអសាទរចំពោះការខិតខំប្រកប ហើយថ្ងៃនេះតែខ្ញុំសម្រាប់ចិត្តជို့ដើម្បីថាបានចូលទាំងបើកទឹកបត្តធម្មតាខ្ញុំបើកហើយការបត្តគឺដើម្បីជិការថ្លែងអំណរគុណនឹងការកោតសរសើរទឹកចិត្តចំពោះក្រុមការងារគណៈកម្មការខេតគណៈកម្មការអន្តរក្រសួងខេតស្ថាប័នពាក់ព័ន្ធជាពិសេសប្រជាពលរដ្ឋបាទថ្ងៃឆ្នាំនេះយើងរៀបសង់ចិត្ត500 កាជាតិប umbai ឯកតកម្មនៅក្នុងការរៀបចំបនសមុទ្រពីបនបោះបាទល្ងាយបាញ់ខ្ញុំបានជួបជាមួយបងប្អូននៅតាមតង់ដែលជួបបាទនេះមានតាមបណ្ដាកសួងខេត្តជាប់សមុទ្ររបស់យើងហើយងាយមិញមុនកម្មវិធីនេះខ្ញុំបានទៅជួបជាមួយទៅបងប្អូនទៅមើលនៅតង់នៅតាមរៀបនៅមុខសាលាខេត្តជួបបាទខាង វិជាពរដ្ឋដែលមកតាំងពីខេត្តកំពង់ចាមមកពីព្រំពេញបាទមកពីបាត់ដំបងមករៀបចំស្តង់នៅទីនេះលក់ផលិតផលដែលមកពីក្រុមទូទាំងប្រទេសហើយវិជាពរដ្ឋដែលមកមានពីតកែវមានអ្នកកែបអ្នកកពតអ្នកកំពង់ស្ពឺគ្រប់កន្លែងទាំងអស់ដើម្បីយើងរួមគ្នាអបអសាទរនៅក្នុងបរិយាកាសគួយដែលយើងអាចទៅនិយាយបានថាក្រោយពីគូវីដបានបញ្ចប់ សន្តានពីបយើងគ្រប់គ្រងបានហើយយើងរួមរោមគ្នាដើម្បីងើបឡើងវិញលើគ្រប់វិស័យដើម្បីគាំទ្រនៅសាមគ្គីជាតិរបស់យើងមិនថានៅកែដាកែណាដើម្បីចូលរួមអបអរសាទរនិងលើកតម្កើងនៅស្មារតីសប្បុរសរីករបស់ប្រតិជាតិយើងក្នុងដំណាក់កាលនៃចុកសន្តិភាពនេះបាទ